ថ្ងៃដំបូងជាថ្ងៃសាកល្បងការបង្ហាញជូននៅក្បាច់គុណទាំង4ស្និតបាទជាក្បាច់ការពារខ្លួនពីជំងឺកូវីដថ្ងៃនេះក្រុមការងារក្រប់តាំងពីព្រឹកដើម្បីរៀបចំកន្លែងក៏ដូចជាបង្ហាញនៅក្បាច់ការពារខ្លួនដល់ប្រជាពលរដ្ឋទាំងអស់ចូលទៅ
ានមកពីអ្នកខ្ញុំចាយទៀតបន្តបន្តមកបានចែកនឹងពីការពីទៅទៅសុខបាយជូនសុខចៅបែអើបងប្អូនយើងទាំងអស់នៅសហគមន៍ប្រកបមានជំងឺនឹងតទៅទៀតយើងកំពុងអភ័យបារម្ភនឹងការឆ្លងរីករាលដាលនៃជំងឺកូវីដចឹងសូមអញ្ជើញបងប្អូនសាតដុកមកដើម្បីមកគុំអូតគីសរុបនេះបញ្ចូលនឹងអស់ពីកូវីដបាទសូមអញ្ជើញបងI'm not going to do that.
បាទឆានែលយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងខ្លាំងពីសំណាក់បងប្អូនទាំងអស់ដែលបានចូលរួមទស្សនាក៏ដូចជាចូលរួមបង្ការជាមួយកូវីដទាំងអស់នេះបាទសូមអរគុណនិងសូមជួយចុច like ចុច subscribe បាទនិងចុច share ដល់ឆានែលខ្ញុំបាទផងបាទសូមអរគុណ